មន្ត្រីឃ្លាមើលសិទ្ធិមនុស្សបានបានតាមដានការបង្ក្រាបនៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃអង្គារនេះអះអាងថាក្នុងហេតុការណ៍នោះបណ្ដាលឲ្យមនុស្ស21នាក់រងរបួសក្នុងនោះសន្តិសុខ17នាក់និងបាតុករ4នាក់នាយករងផ្នែកតស៊ូមតិនៃអង្គការលីកាដូលោកផៅគឹមសានអះអាងថាក្រោយពេលប៉ះទង្គិចគ្នានៅព្រឹកនេះនៅពេលដែលបាតុករទាមទារឲ្យបើកទីលានប្រជាធិបតេយ្យបានបណ្ដាលឲ្យសន្តិសុខ17នាក់រងរបួសនិងបាតុករ4នាក់រងរបួស លោកថៅកំសានបានចេញថាសន្តិសុខទាំង17នាក់នោះមាន9នាក់របស់ធនកំពុងព្យាបាលនៅមន្ទីរពេទ្យកាលាម៉ែតចំណែកបាតុករ4នាក់ព្យាបាលនៅអង្ការលីកាដូចំណែកអភិបាលរងខណ្ឌដូនពេញលោកសុកពេញវុតអះអង្គថាសន្តិសុខ21នាក់រងរបួសឈ្មោះឆៃពីទីរបួសធ្ងន់ ប្រធានផ្នែកស៊ើបអង្កេតសិទ្ធិមនុស្សនៃសមាគមអាត់ហុកលោកនីចារីយ៉ាដែលបានតាមដានព្រឹត្តិការណ៍នេះមានប្រសាសន៍ថាអង្គើហឹងសាណីកាត់ឡើងដោយសារតែរដ្ឋាភិបាលបិទទីលានប្រជាធិបតេយ្យព្រោះទីកន្លែងនោះជាទីតាំងមួយសម្រាប់ឲ្យប្រជាពលរដ្ឋបញ្ចេញមតិប៉ុន្តែអាញាធរបានដាក់កម្លាំងគ្មានអ្នកគ្រប់គ្រងត្រឹមត្រូវមកតតល់ជាមួយបាតុករទាក់ទងនឹងការប្រើកងកម្លាំងតតល់ជាមួយប្រជាពលរដ្ឋតវ៉ានេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រ បដិសេធថាជាកម្លាំងរបស់ក្រសួងហើយលោកបងវ៉ៃសំណួរឲ្យទៅសួរសាឡារីធានីភ្នំពេញវិញតែ VOD មិនអាចទទួលណែនាំពីសាឡារីធានីភ្នំពេញលោកឡុងឌីម៉ងបានទេដោយលោកប្រាប់ថាជាប់រវល់នៅព្រឹកថ្ងៃអង្គារនេះបពេកជនជាប់ឆ្នោតដំណាងរាជគណៈបកសង្គ្រោះជាតិដឹកនាំបាតកោប្រមាណ3ទៅ400នាក់ទៀមទីឲ្យបោកទីលានប្រជាធិបតេយ្យបន្ទោមក៏ផ្ទុះហឹង្សាដោយសមាជិកបោកក្របបៃផ្សែងចំនួន5គ្របផង